បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមើល idol យើងកំពុងតែកាត់ដេរបាទកាត់ចេះកាត់ដេរយើងមិនព្រមទៅធ្វើការរោងចក្រណាអត់ទេ វីកាត់ដេរនៅផ្ទះកាត់កាត់មែន អូអាហ្នឹងមិនយើងគេជួលឲ្យយើងកាត់ឬក៏កាត់ពាក់ខ្លួនឯង គេជួលឲ្យយើងកាត់ឲ្យគេចឹងណាបងប្អូន អូមានគេស៊ីស្នួលមានតែគេឲ្យមកដេរចឹងដេរអានេះកាត់អាវថ្មីឬកាត់អាវគាត់ចោល កាត់អាវថ្មី អូកាត់អាវ នេះ ថ្មី ជាប់អី បើសិនជាខ្ញុំឲ្យដេរលីអូបន្តិចបានវាដាច់គូ លីអូអត់ដេរទេជិលហ៎បើកាត់អាវកាត់ខោហ្នឹងកាត់បើ ចឹង ថាលី អាវ អូដេរ អីគេចេញ ទៅដេ មក រខ្លួនឯងហ៎ ហ្នឹងគេហៅអាវអីគេវិញ អានេះអាវញ៉ាំការ អូ ហែជំនូនហែអីត្រូវអី អូហែសនូនណាគឺមានម៉ាស៊ីនដេប្រហែល2គ្រឿងណា ហ្នឹងហើយសិនខំមួយសិនដេរមួយ អឺមួយថ្ងៃដេបានប្រហែលអាវ នេះមួយថ្ងៃដេរបានមួយអាវបើកាត់ពីរថ្ងៃបីថ្ងៃបានមួយ អូ ព្រោះយើងវាស្ទាត់ពេកចឹងណា ហើយដេហើយយកទៅឲ្យគេឬឲ្យគេមកយក គេមកយកគេមកលោបើអត់ត្រូវយើងសេរីឲ្យគេទៀតចឹង ហើយលោឡៃណាវ លក់ក្នុងផ្ទះហ្នឹងហ่ะ ចឹងមកលោឡៃហ្នឹង លក់ក្នុងផ្ទះក្នុងផ្ទុក អូគឺយើងមិនដេក្នុងផ្ទះហ្មងដេហ្នឹងលោហ្នឹងមិនស្រួលមិនដេក្រៅចេះទេ ដេក្រៅទៅវាមានខ្យល់អាកាសទៅដេក្នុងវាយើងអត់សូវឃើញគេឃើញឯងចឹងណាយើងនៅនេះចឹងយើងមើលឃើញគេឃើញឯងចឹងយើងមានអារម្មណ៍ដេអារម្មណ៍កាត់ចឹងណា អូចុះវល់តែមើលគេបើខុសធ្នេហ្នឹងធ្វើម៉េចមិនវាច ធ្វើ អស់ ម៉េចឲ្យខុសបើយើងអ្នកកាត់អ្នកដេធ្វើម៉េចឲ្យខុស អឺខ្ញុំចង់កាត់ខោមួយអាវមួយទុកពាក់ចូលឆ្នាំអាវសខោខ្មៅដេឲ្យយកហ្មង យកតែ50រៀលទេឈ្នួល យកកណាត់កម្មញ៉ៃ ស្អីសើចវិញអញអ្នកដេយកអាវស យកអីយកទៅឲ្យតែកំងខ្ញុំដេឲ្យបានតែយកតែកណាត់មកបើជួលដឹងជួលបើទិញដឹងទិញខ្ញុំកាត់ឲ្យកណាត់ខ្លួនឯងកាត់ខ្លួនឯងទៀត មកកាផ្លេយកហ្មងទៅ អាហ្នឹងត្រូវ65 70អីឡាយហ្នឹង យកស្លាយម៉េះគេដេខ្ញុំមកកាផ្លេគេយកតែ30រៀលសោះយកដល់70 80ដុល្លារកោគ្នាឯងមក 30ដុល្លារតកណាត់ខ្លួនឯង កណាត់កណាត់អ្នកលក់ហ្នឹងហើយយើងគ្នាឯងយើងព្រីឲ្យគ្នាឯងខ្លះទៅណាผมយកថ្លៃថ្លៃពេកតើរោពាក់ក្នុងខ្លួនអាហ្នឹងដេខ្លួនឯងដែរ អត់ទេទិញ អញហើយអ្នកកាត់ខ្លួនឯងទិញគេអញ្ចឹងហើយមកទៅកាត់ឲ្យគេមកយកអូអាលេងចឹងអាកើទេ ចានេះមិនកាត់ខ្លួនឯងណាបើយើងស្រឡាញ់ពណ៌នេះយើងទិញគេស្រាប់ស្រាប់ចឹងណា អញ្ចឹងយើងមិនទិញកណាត់ពណ៌ហ្នឹងយកមកដេមកវាមិនចឹងអូស៊ូមគាត់ឡើងគាត់យំហើយបងប្អូនប៉ុណ្ណឹងសិនណាបងប្អូនប្រហែលជាគាត់ដេយូរទៅគាត់ចាញ់កូនណាបងប្អូនប៉ុណ្ណឹងបានណាបងប្អូន គាត់មិន